បាទសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលជួយចិត្តលេខនេះបាទបងប្អូនមកមើលវីដេអូឃ្លីបនេះទាំងអស់គ្នាបាទបាទវាមានមហូមានអាក4សន្លឹកធម្មតាបងប្អូនណាបាទមើលទាំងអស់គ្នាវានេះក៏អត់មានអាក់ដែរបងប្អូនណាបាទគឺវានេះមហូវាមានអាក4ធម្មតាដែរបាទមើលទាំងអស់គ្នាហើយក៏មានការរៀបចំទុកអីមុនដែរអាចពុះអាចជ្រែបានណាបាទដល់ក៏មានការរៀបចំទុកមុនទេអញ្ចឹងយើងត្រូវការអាច4ដើមនេះឲ្យធ្លាក់មកលើនៅដៃយើងបងប្អូនណាដោយលេងប្រមាណអ្នកក៏បានដែរបាទអញ្ចឹងបងប្អូនមកមើលការធ្វើទាំងអស់គ្នាបាទអាចមាន4ស្លឹកនេះខ្ញុំធ្វើយ៉ាងណាឲ្យអាច4ស្លឹកនេះចាក់មើលដៃខ្ញុំបងប្អូនណាបើមិន4ស្លឹកក៏3ស្លឹកយ៉ាងតិចបំផុត3ស្លឹកបងប្អូនណាបាទបាទមើលទាំងអស់គ្នាបងប្អូនណាបាទអាច4ស្លឹកនេះដាក់ចូលក្នុងធម្មតាបងប្អូនណាចូលក្នុងធម្មតាគាត់ធ្វើការសាប់ធម្មតាទេបងប្អូនណាបាទសាប់ធម្មតាទេបងប្អូនណាបាទបន្ទាប់មកយើងសាប់រួចហើយយើងដាក់ឲ្យអ្នកលេងជាមួយយើងត្រូវការកាច់បាទអញ្ចឹងឧទាហរណ៍អ្នកលេងត្រូវការត្រូវអ្នកលេងមួយយើងបាទគាត់ត្រូវការកាច់បាទអញ្ចឹងឲ្យគាត់កាច់ធម្មតាបងប្អូនណាបាទតោះកាច់រួចហើយវាហ្នឹងគឺយកឲ្យវានេះមកដាក់ពីលើបងប្អូនណាបាទអញ្ចឹងហើយយើងសង្កាច់ចែកបងប្អូនណាបាទអញ្ចឹងឧទាហរណ៍លេងបៀពពុះអីវាយកាតេអីបងប្អូនណាអញ្ចឹងឧទាហរណ៍ឲ្យឧទាហរណ៍ទេណាឧទាហរណ៍ឲ្យលេងបៀគ្នា4នាក់បាទអញ្ចឹងយើងធ្វើការចែកបាទអញ្ចឹងមើលបងនេះបាទយើងចែកមេមុនបងប្អូនណាបាទនេះយើងបងប្អូនណាធ្វើចែកចូលហើយមួយទៀតចូលទៀតហើយបាទចូលទៀតហើយបាទមើលទាំងអស់គ្នាបាទអញ្ចឹងមកមើលទាំង4សន្លឹកបងប្អូនណាបាទបាទនេះគឺអាចទាំង4សន្លឹកបងប្អូនណាលាក់មកលើដៃយើងបាទអញ្ចឹងបន្តពីខ្ញុំធ្វើបែបនេះឲ្យមើលក្បាច់ហើយខ្ញុំធ្វើឲ្យមើលក្បាច់ទៀតបាទឧទាហរណ៍លេងពពុះអីនេះបងប្អូនណាបងប្អូនខ្លះគាត់ចូលចិត្តលេងអីពពុះប៉ក់ពពុះអីបងប្អូនណាពពុះវាទីសន្លឹកបាទធ្វើការជ្រែធម្មតាបងប្អូនបាទអញ្ចឹងខ្ញុំជ្រើសវាទីសន្លឹកសិនដើម្បីឲ្យបងប្អូនយើងមើលបាទដើម្បីបងប្អូនងាយស្រួលចាំសូមជ្រើសរើសវាបៀដែលស្រួលស្រួលបងប្អូនណាខ្ញុំជ្រើសរើសម្ចាស់ការ៉ូបាទអីស្អីក៏បានដែរបងប្អូនណាឲ្យតែវាងាយស្រួលបងប្អូនចាំបាទអញ្ចឹងខ្ញុំជ្រើសរើសវាអីកញ្ចាស់ការ៉ូហើយនឹងអី9ការ៉ូនេះបងប្អូនណាបាទគឺវាខ្ញុំអាចជ្រែកបានធម្មតាបងប្អូនណាដល់វាបាយរៀបចំហ្នឹងទេបាទអញ្ចឹងខ្ញុំជ្រើសរើសវា2ស្លឹកនេះមកឲ្យបងប្អូនមើលដើម្បីគេស្រួលបងប្អូនចាំណា9ការ៉ូកញ្ចាស់ការ៉ូបាទអញ្ចឹងយើងធ្វើម៉េចឲ្យវានេះធ្លាក់មកលើដៃយើងបងប្អូនណាបាទសូមមើលទាំងអស់គ្នាឧទាហរណ៍លេងវាពពុះអីប៉ក់បងប្អូនណាខ្មែរយើងហៅថាប៉ក់ផ្ទាំងបាទអញ្ចឹងបាទវា2ស្លឹកហ្នឹងកញ្ចាស់ការ៉ូ9ការ៉ូបាទដាក់ចូលធម្មតាបងប្អូនណាបាទដាក់ចូលធម្មតាបាទនេះដាក់ពីលើធម្មតាហើយយើងធ្វើការសាប់បងប្អូនណាបាទឥឡូវខ្ញុំលេងឲ្យបងប្អូនស្មើបាទសូមបងប្អូនមើលទាំងអស់គ្នាធ្វើការសាប់ធម្មតាបងប្អូនណាបាទបន្ទាប់ពីសាប់អស់ចិត្តហើយបាទអ្នកលេងរបស់យើងគាត់ត្រូវការកាច់បាទកាច់បានធម្មតាបងប្អូនណាបាទបាទអញ្ចឹងខ្ញុំធ្វើការចែកកូនអេលេងពពុះប៉ក់នេះគេចែកពីកូនមុនបងប្អូនណាបាទ1 2 3បាទ4ឧទាហរណ៍ខ្ញុំចែកទាំងមេទាំង4បាទឧទាហរណ៍ខ្ញុំលេខ4នាក់បាទបាទអញ្ចឹងមកមើលស្លឹកចុងក្រោយបាទពិតជាធ្វើបានមែនបងប្អូនណាបាទមិនមែនជាការអួតអាងទេបាទគ្រាន់តែថាបងប្អូនលេងល្បែងសម័យនេះបងប្អូនអត់មានល្បិចគឺបងប្អូនគ្មានផ្លូវឈ្នះទេបងប្អូនណាឱកាសដែលឈ្នះគឺមានតិចបំផុតបាទ
ចឹងសម្រាប់បងប្អូនណាចង់មានចំណាប់អារម្មណ៍មកគាត់អាចតាក់ទងមកតាម Facebook របស់ខ្ញុំបាទផ្ទាល់ណាបាទសូមអរគុណច្រើន